សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទមកចែករំលែកអំពីរបៀបបង្កើត account PayPal ឥណ្ឌូនេស៊ីដើម្បីទទួលលុយពីក្រុមហ៊ុន Facebook មុននឹងមើលវីដេអូបន្តសូមបងប្អូនជួយចុចតាមដានចុច like ចុច share ឲ្យខ្ញុំបាទផងដើម្បីឲ្យខ្ញុំបាទមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀតសូមអរគុណជាដំបូងបងប្អូនទាំងអស់គ្នាចូលទៅក្នុង Google បន្តមកទៀតសរសេរពាក្យថា PayPal រួចហើយបន្តមកទៀតបងប្អូនចុចចូលទៅក្នុង website PayPal បន្តមកទៀតបងប្អូនអូសចុះមកខាងក្រោមរួចរកមើលទង់ជាតិយើងបដូរទង់ជាតិឲ្យទៅជាទង់ជាតិឥណ្ឌូនេស៊ីបន្ទាប់ពីបងប្អូនជ្រើសរើសយកទង់ជាតិឥណ្ឌូនេស៊ីតាមវីដេអូខ្ញុំបាទរួចហើយសូមបងប្អូនចុចប៊ូតុងពណ៌ខៀវដើម្បីបន្តទៅខាងមុខទៀតបន្តមកទៀតបងប្អូនឃើញមានអក្សរ2ខាងលើពណ៌ក្រហមខាងក្រោមពណ៌ខៀវបងប្អូនចុចយកខាងក្រោមបន្តមកទៀតចុចប៊ូតុងពណ៌ខៀវដើម្បីបន្តទៅខាងមុខទៀតចាំរងចាំមួយភ្លែតបន្តមកទៀតកន្លែងនេះគេឲ្យបងប្អូនទី1ដាក់ឈ្មោះទី2ដាក់នាមត្រកូលទី3គេឲ្យបងប្អូនជ្រើសរើសយកលេខកូដប្រទេសទី4គេឲ្យបងប្អូនបំពេញលេខទូរស័ព្ទទី5បំពេញ Gmail ទី6គេឲ្យបំពេញលេខកូដសម្ងាត់6ខ្ទង់ទៅ8ខ្ទង់និងអក្សរជាអក្សរឡាតាំងតូចហើយនិងធំនេះជាលេខសម្ងាត់ account របស់បងប្អូនដើម្បីចូលក្នុង account PayPal រួចហើយបងប្អូនចូលទៅក្នុង Google សរសេរតាមវីដេអូរបស់ខ្ញុំបាទនេះដើម្បីចូលទៅយកទីតាំងនៅឥណ្ឌូនេស៊ីដើម្បីយកមកបំពេញ account PayPal ដែលគេកំណត់ឲ្យយើងបំពេញទីតាំងនៅឥណ្ឌូនេស៊ីអញ្ចឹងបងប្អូនសូមបំពេញតាមវីដេអូរបស់ខ្ញុំបាទមកទី1ទី2វាមានទីលំនៅដែលយើងត្រូវដាក់តាមវីដេអូរបស់ខ្ញុំបាទបងប្អូនចូលទៅក្នុង Google រួចសរសេរតាមវីដេអូរបស់ខ្ញុំរួចហើយចម្លងពី Google យកមកដាក់ក្នុង account PayPal ដែលបងប្អូនកំពុងបង្កើតហ្នឹងហើយត្រង់នេះទៀតសូមបញ្ជាក់បងប្អូនសូមធ្វើតាមវីដេអូរបស់ខ្ញុំដូរលេខកូដដាក់ជាលេខកូដប្រទេសខ្មែរនិងបំពេញជាលេខទូរស័ព្ទរបស់ប្រទេសខ្មែរបានត្រង់ហ្នឹងហើយបងប្អូនសរសេរជាឈ្មោះនិង Gmail ឲ្យគ្រប់តាមដែលគេឲ្យបំពេញនឹងមកសូមបងប្អូនឈ្មោះនិងត្រកូលសូមបំពេញជាអក្សរឡាតាំងហើយម្យ៉ាងវិញទៀតឈ្មោះនិងត្រកូលសូមបងប្អូនបំពេញតាមអត្តសញ្ញាណប័ណ្ណរបស់បងប្អូនដើម្បីងាយស្រួលថ្ងៃក្រោយបងប្អូននឹងចូលមក modify ឬគេឲ្យបញ្ជាក់អត្តសញ្ញាណបងប្អូនអាចបញ្ជាក់តាមអត្តសញ្ញាណប័ណ្ណរបស់បងប្អូននឹងបានបន្ទាប់ពីបងប្អូនបំពេញតាមរង្វង់ដែលគេឲ្យដាក់រួចរាល់អស់ហើយបងប្អូនសូមអូសចុះមកក្រោមរួចចុចគ្រីសបន្តមកទៀតចុចប៊ូតុងពណ៌ខ្មៅដើម្បីបន្តទៅខាងមុខទៀតរួចហើយសូមបងប្អូនចុចប៊ូតុងពណ៌ខៀវដើម្បីបន្តទៅខាងមុខទៀតត្រង់ចំណុចនេះគេឲ្យបងប្អូនបំពេញលេខកូដ6ខ្ទង់គេនឹងផ្ញើលេខកូដ6ខ្ទង់ចូលទៅក្នុង Gmail របស់បងប្អូនអញ្ចឹងបងប្អូនចូលទៅក្នុង Gmail របស់បងប្អូនរួចហើយចម្លងលេខកូដ6ខ្ទង់និងយកមកបំពេញកន្លែងដែលគេឲ្យដាក់រួចហើយបងប្អូនចុចប៊ូតុងពណ៌ខៀវដើម្បីបន្តទៅខាងមុខទៀតត្រង់ចំណុចនេះគេឲ្យបងប្អូនបំពេញឈ្មោះអាជីវកម្មអញ្ចឹងបងប្អូនអាចបំពេញតាមអត្តសញ្ញាណប័ណ្ណរបស់បងប្អូនបានហើយទី2គេឲ្យបងប្អូនបំពេញជាលេខកូដប្រទេសអញ្ចឹងបងប្អូនអាចជ្រើសរើសយកលេខកូដប្រទេសខ្មែរនិងលេខទូរស័ព្ទដែលបងប្អូនប្រើប្រាស់ហើយទី3គេឲ្យបងប្អូនគ្រីសអញ្ចឹងបងប្អូនគ្រីសតាមវីដេអូខ្ញុំបាទមកទី4គេឲ្យបងប្អូនជ្រើសរើសសេវាកម្មឬផលិតផលអញ្ចឹងបងប្អូនអាចជ្រើសរើសយកមួយណាក៏បានចុចតាមវីដេអូរបស់ខ្ញុំបាទមករួចហើយបងប្អូនជ្រើសរើសយកពាក្យថាទេរួចហើយចុចបន្តមកទៀតត្រង់ចំណុចនេះគេឲ្យបងប្អូនបំពេញទីតាំងទី1និងទី2អញ្ចឹងបងប្អូនអាចចូលទៅយកទីតាំងតាមវីដេអូដំបូងដែលខ្ញុំបង្ហាញបងប្អូនរួចហើយយកមកបំពេញតាមរង្វង់ដែលគេដាក់ឲ្យរង្វង់ទី1និងរង្វង់ទី2នេះជាទីតាំងឥណ្ឌូនេស៊ីដែលគេឲ្យយើងដាក់ទីតាំងទី1និងទី2អញ្ចឹងបងប្អូនអាចដាក់បានដូចគ្នាទី1និងទី2ហើយបងប្អូនបំពេញតាមវីដេអូរបស់ខ្ញុំបានមកត្រង់ចំណុចខាងក្រោមគេនេះគេឲ្យបងប្អូនបំពេញលេខប្រៃសណីយ៍អញ្ចឹងបងប្អូនយកមកបំពេញលេខប្រៃសណីយ៍តាមទីតាំងឥណ្ឌូនេស៊ីអញ្ចឹងមករួចហើយបងប្អូនចុចបញ្ជូនប៊ូតុងពណ៌ខ្មៅខាងក្រោមហ្នឹងរួចហើយបងប្អូនចុចប៊ូតុងពណ៌ខ្មៅនេះបន្តទៀតបន្តទៀតបងប្អូនចុចបន្តទៀតត្រង់កន្លែងនេះគេបំពេញឲ្យយើងហើយទី1និងទី
ទី3បងប្អូនអាចបំពេញថ្ងៃខែឆ្នាំរបស់បងប្អូនទី4បងប្អូនចុចគ្រីសតាមវីដេអូរបស់ខ្ញុំបាទហើយកន្លែងលេខទូរស័ព្ទនិងលេខប្រទេសយើងបំពេញតាមវីដេអូរបស់ខ្ញុំបាទមករួចហើយបងប្អូនអូសចុះមកក្រោមទៀតចុចប៊ូតុងពឿខ្មៅដើម្បីបន្តទៅខាងមុខទៀតរួចហើយចុចប៊ូតុងពឿខ្មៅបន្តមកទៀតចុចរក្សាទុករួចហើយចុចប៊ូតុងពឿខ្មៅបន្តទៀតរួចហើយចុចប៊ូតុងពឿខ្មៅដើម្បីបន្តទៅមុខទៀតរួចហើយកន្លែងនេះគេឲ្យបងប្អូនជ្រើសរើសបងប្អូនសូមជ្រើសរើសខាងក្រោមរួចចុចជ្រើសរើសរួចចុចប៊ូតុងពឿខ្មៅខាងក្រោមកន្លែងនេះគេឲ្យបងប្អូនបំពេញឯកសារបន្ថែមដូចជាឈ្មោះហើយនិងលេខទូរស័ព្ទដដែលដូចជាវីដេអូដំបូងអញ្ចឹងបងប្អូនសូមបំពេញឲ្យគ្រប់មករួចហើយចុចគ្រីសកុំភ្លេចចុចគ្រីសផងបន្ទាប់មកទៀតបងប្អូនចុចប៊ូតុងពណ៌ខ្មៅរួចជាការស្រេចហើយវានឹងឡើងដោយវីដេអូរបស់ខ្ញុំបាទខាងលើនេះអញ្ចឹងមានន័យថាបងប្អូនអាចបើក account PayPal បានសម្រេចហើយត្រង់នេះដែរជាចំណុចដើម្បីភ្ជាប់ account PayPal និង account ឬកងធនាគារ ABA របស់យើងដែលយើងភ្ជាប់តាមកាត ABA ឬកាត Visa ABA ហ្នឹងបងប្អូនអាចមើលតាមវីដេអូខ្ញុំបានពីវិធីឬរបៀបភ្ជាប់កាត ABA ជាមួយ account PayPal របស់បងប្អូននឹងអញ្ចឹងជាចុងក្រោយសូមបងប្អូនជួយ like ជួយ share វីដេអូខ្ញុំបាទផងសូមអរគុណ